ពិតជាល្អនិងពិសេសមែនទែនសម្រាប់អ្នកដែលចូលចិត្តពាក់កាស high class តម្លៃសមរម្យរូបរាងប្រណិតច្នៃប្រឌិតដោយក្រុមហ៊ុន Design Affair ដែលមានបទពិសោធន៍ design កម្រិតកំពូលធ្លាប់ design ឲ្យ model របស់ BMW និង Audi ដែលជា model កប់តែម្ដងហើយនៅក្នុងដៃខ្ញុំនេះគឺជា model កាស Feel Atom អ្នកមកតេស្ត10នាក់ត្រូវចិត្តទាំង10នាក់ក៏ដោយសារតែរូបរាងវាស្អាតស៊ីជាមួយនឹងត្រចៀករបស់គ្រប់គ្នាតែម្ដងហើយទម្ងន់វាស្រាលងាយស្រួលពាក់សម្លេងវិញគឺ clear ល្អត្រូវចិត្តគ្រប់គ្នាតែម្ដងអញ្ចឹងកាស Feel Atom នេះដែរគឺជាប្រភេទកាស Open Ear ផលិតដោយក្រុមហ៊ុន Feel ដែលមានបទពិសោធន៍យ៉ាងស៊ីជម្រៅជាង11ឆ្នាំមកហើយបានផលិតកាសជាច្រើនចំនួនរួមទាំង speaker ផងដែរនិយាយទៅឲ្យតែពាក់ព័ន្ធនឹងសំឡេងផ្ដោតសំខាន់ទៅលើផលិតផលដែលប្រណិតនិងស្ថិតនៅក្នុងកម្រិតតម្លៃសមរម្យមួយសម្រាប់បច្ចេកនៅក្នុងទីផ្សារអាចនិយាយបានថាកាសកម្រិតស្តង់ដារប្រកួតជាមួយកាសតម្លៃថ្លៃបែប premium ដូចខ្ញុំនិយាយពីដំបូងអញ្ចឹងអ្វីដែលពិសេសនិងសំខាន់បំផុត Feel បានផ្ដោតសំខាន់លើការរចនា mode ដើម្បីត្រៀមលក្ខណៈប្រកួតប្រជែងទីផ្សារជាអន្តរជាតិដែលក្នុងនោះគឺមានការទទួលស្គាល់ជាដៃគូពី Design Affair ដែលជាក្រុមហ៊ុនរចនាដ៏ល្បីល្បាញមកពីប្រទេសអាល្លឺម៉ង់ក្នុងកិច្ចសហការរវាង Feel និង Design Affair នេះបានធ្វើឲ្យផលិតផល Feel ជាច្រើនឈ្នះពានរង្វាន់រចនាកម្រិតពិភពលោកដូចជា Red Dot Design Award និង IF Design Award ផងដែរសម្រាប់កាសមួយ model នេះការបំពាក់មកនៅជាមួយនឹង Premium 11mm driver វាបានឆ្លងកាត់ការធ្វើកំណែតម្រង់កម្រិតខ្ពស់មួយបំពាក់មកជាមួយនឹង Liquid Crystal Polymer Diagram ដែលជា standard driver ចំនួនថ្មីមួយដែលល្អជាង driver ចំនួនមុនដែលវាធំតែទំហំឯប៉ុន្តែសំឡេងចាស់ចេញមិនទាន់ស្ថិតនៅក្នុងកម្រិត standard នៅឡើយនោះទេប៉ុន្តែសម្រាប់ Feel Atom មិនត្រឹមតែចាស់សំឡេងបានល្អទេគឺគេបានបំពាក់នៅគ្រឿងបង្គុំចំនួនបន្ថែមលើ driver ជាប្រភេទ Dual Magnetic Circuit ផ្ដោតសំខាន់លើសំឡេងបោកបាសធ្ងន់ដែលធានាថាអ្នកដែលស្ដាប់នឹងទទួលបាន rich bass បុកបាសបានងំល្អតែម្ដងក្នុងកាសនេះក៏បានបង្កប់នូវ sound technology ធំជាច្រើនប៉ុន្តែក្នុងនោះមាន3ដែលសំខាន់ខ្លាំងទី1គឺបច្ចេកវិទ្យាសំឡេង bi-directional audio ដែលមានបតង់ធានាមិនឲ្យបែកសំឡេងចេញឬនិយាយសាមញ្ញគឺមិនឲ្យមានការធ្លាយសំឡេងចេញទៅក្រៅទី2គឺបច្ចេកវិទ្យា Patented Direction Sound Conduction គឺជាការរំញោចសំឡេងតាមទិសដៅឲ្យបានច្បាស់លាស់ទៅតាមសំឡេង original នៃចម្រៀងឬរឿងដែលយើងកំពុងមើលនោះវាបានឆ្លងកាត់ការរៀបចំទីតាំងរន្ធបញ្ចេញសំឡេងនិងការកំណត់មុំបញ្ឆោតឲ្យបានត្រឹមត្រូវនិងល្អិតល្អន់តាមបែបវិទ្យាសាស្ត្រដើម្បីបញ្ជូនសំឡេងទៅកាន់ត្រចៀកឲ្យបានច្បាស់និងជាក់លាក់ល្អទី3គឺប្រព័ន្ធសំឡេង Precision Tune វាជាការរៀបចំប្រព័ន្ធបណ្ដាញបញ្ចេញសំឡេងដែលត្រូវបានរចនាឡើងជាមួយនឹង acoustic filter កម្រិតខ្ពស់ជួយបង្កើនសំឡេងបាសឲ្យកាន់តែធ្ងន់និងជួយលុបបំបាត់រាល់ការបែកសំឡេងទៅខាងក្រៅសម្រាប់ការកម្រិតនេះបើសិនជាអត់មាន app ដូចជាមិនសមការនេះគឺយើងអាច connect បានពី device ក្នុងពេលតែមួយហើយមាន app របស់ក្រុមហ៊ុន Feel តែម្ដងដែលមានឈ្មោះថា Feel Plus អញ្ចឹងយើងអាចទាញយកពី Play Store ឬក៏ App Store ដែលជាកម្មវិធីទូរស័ព្ទអាចកែសម្រួលមុខងារសំខាន់បន្ថែមដូចជា low latency mode សម្រាប់ game mode អ្វីដែលសំខាន់គឺមានមុខងារសម្រួលសំឡេង EQ tuning ជាច្រើនមកស្រាប់ដោយវាអាចបង្កើនគុណភាពសំឡេងឲ្យកាន់តែពីរោះជាងមុនសរុបមកវិញកាសនេះអ្វីដែលពិសេសគឺការ design ដោយបានគិតគូរយ៉ាងឆ្លាតវៃជាមួយនឹងប្រព័ន្ធ 5.5 symmetrical air bridge ដែលជាស្តង់ដារផ្ដោតលើការពាក់ដែលត្រឹមត្រូវបំផុត comfort plus zero pressure ដែលធានាថាការពាក់ដែលងាយស្រួលនឹងត្រចៀកគ្រប់ប្រភេទទាំងអស់ថែមទាំងមិនចាំបាច់កំណត់ថាជំហៀងណាឆ្វេងឬស្ដាំឡើយមានន័យថាកាសពីជំហៀងនេះយកទៅពាក់ត្រចៀកខាងណាក៏បានដែរសម្រាប់ថ្មកាសនេះគឺកាន់រហូតដល់8ម៉ោងបូក36ម៉ោងមានន័យថានៅក្របកាស8ម៉ោងនៅប្រអប់កាសគឺ36ម៉ោង support ជាមួយនឹងការសាកថ្មលឿនទៀតផងបូកជាមួយនឹងអាវក្រោះការពារទឹក IPX5 បើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងកាសមួយ model នេះបងប្អូនអាចជួយមកទីតាំងផ្ទាល់ដើម្បីធ្វើការតេស្តឬក៏ធ្វើការ inbox ឆាតមក Telegram ដើម្បីទទួលបានព័ត៌មានបន្ថែមនិងទទួលបាន promotion ដ៏ពិសេសអរគុណជួបគ្នានៅវីដេអូក្រោយ